បាទសូមគោរពជម្រាបសួរដល់បងប្អូនប្រិយមិត្តដែលនិយមតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទថ្ងៃនេះដែរមានជាមួយនឹងតូរីសមួយគ្រឿងប៉ុនណាបាទឆ្នាំ92ប្រភេទឡានស្អាតតែម្ដងបងប្អូនយើងបាទមកទស្សនាទាំងអស់គ្នាកុំតន់អានទៅណាជាមួយនឹងតូរីស 6 កៅ9ឆ្នាំខ្ពស់ផ្លាតលេខខ្ពស់បាទយកទៅប្រើប្រាស់បាទយកទៅដឹកអាវ៉ាន់វេផ្សេងផ្សេងបាទដឹកខោដឹកគ្រឿងជ័រដឹកផ្លែដឹកប្លុកដឹកសក់អីហ្នឹងបាទគឺមិនខំនឹងឡើយជាមួយនឹងតូរីសវិញនេះដែរបាទប្រភេទឡានប្រើធុនបាទប្រភេទហ៊ីយិនដៃបាទហ៊ីយិនដៃតូរីសហ្នឹងពូណាបាទពណ៌របស់វាដែរពណ៌សម្បត្តិលក្ខណៈពណ៌ស្លែហ្នឹងឯងបងប្អូនណាបាទ 5 កៅអីបាទឡានស្អាតសាច់ដែកអត់តាន់ទៅភ្លើងទេបាទហើយជាមួយនឹងកង់ថ្មីថ្មីយ៉ាងស្អាតជាមួយនឹងសាច់ដែកយើងតែម្ដងបងប្អូនបាទបាទបងប្អូនណាបាទសាច់ដែកធានាមកអេម៉យបងប្អូនណាបាទសាច់ដែកធានាមកអេម៉យគឺមកមើលនឹងសាច់ដែកអត់ដែលទៅភ្លើងបាទហើយជាមួយនឹងបាតស្អាតអត់មានបញ្ហាទេបាទបាតស្អាតសាច់ដែកស្អាតបាទបងប្អូនណាម៉ាស៊ីនស្អាតភ្លើងភ្លឺតែម្ដងហើយជាមួយនឹងឯកសារ គ្រប់បងប្អូនណាបាទឯកសារគ្រប់បាទអត់មានបញ្ហាទេជាមួយនឹងឡានជានេះដែរបងប្អូនណាបាទនៅផ្លូវជលិច2បាទចុះពីផ្លូវជលិច3ទៅបងប្អូនណាបាទម្ដុំស្ពានឡាគូបាទបងប្អូនណាចង់មើលបាទចង់បានចូលទៅប្រើប្រាស់បាទគឺមិនខំនឹងឡើយជាមួយនឹងឡានជានេះដែរបាទបងប្អូនយើងបាទពិតជាស្អាតមែនទែនបងប្អូនណាបាទពិតជាស្អាតមែនទែនជាមួយនឹងឡានជានេះដែរបាទ គឺនឹងតែស្អាតឲ្យតែម្ដងបាទកង់ថ្មីថ្មីបាទទស្សនាទាំងអស់គ្នានៅទីយកទៅប្រើប្រាស់តែម្ដងបាទកង់ថ្មីតែម្ដងយ៉ាងក៏ស្អាតជាមួយនឹងទឹកថ្នាំស៊ីនបាទទឹកថ្នាំស៊ីនតាន់បានបាញ់តាន់បានធ្វើទេជាមួយនឹងទឹកថ្នាំនៃឡានរបស់យើងដែរបាទពណ៌ស្លែស៊ីនអូរីជីណលបាទហើយខាងក្នុងស្អាតដោយបងប្អូនទស្សនាខាងក្រៅសាច់ដែកស្អាត នាមសិនប៉ាប់លេខស្អាតបងប្អូនណាហាត់មានបញ្ហាអត់មានឆាឡេអត់មានសិនអត់តន់ធ្លាក់ហើយបាទមិនសិននៅស្ទុះខ្លាំងល្អបងប្អូនណាបាទនៅទៅប្រើប្រាស់តែម្ដងនៅទៅរស់ស៊ីបានតែម្ដងជាមួយនឹងតូរីសបាទឆ្នាំ9ផលិតភាសាជានេះដែរឡានមកពីកូរ៉េអូរីជីណលបាទសម្រាប់បងប្អូនយកទៅដឹកបាទគឺមិនខំនឹងឡើយជាមួយនឹងឡានជានេះដែរបងប្អូននៅទៅទិញទៅយកទៅប្រើតែម្ដងបងប្អូនណាគឺមិនខំនឹងឡើយជាមួយនឹងតូរីស បងប្អូនដែរ15កៅអីបងប្អូនណាបាទ15អីបាទលក់ជូននឹងតម្លៃទូទៅថ្លៃតម្លៃអ្វីដែរនៅនឹងចំណងជើងក្រោមវីដេអូបងប្អូនកំពុងទស្សនាបងចង់នឹងបងប្អូនច្បាស់ហើយទិញអ្នកតំណងសាសួរពលមិនបានជាមួយលេខខ្ញុំនឹងចំណងជើងទៅ2000បងប្អូនចូលទស្សនាអត់តន់ចុចចុចចុច like បាទបើស្ទើរលេងណារៀបចំឲ្យបងប្អូននៅយកទៅប្រើប្រាស់តែម្ដងបាទទឹកថ្នាំវាអាចស្ទើរទីទួយទឹកថ្នាំអាចដែរថោភ្លើងសាច់ដែរថោភ្លើងសាច់ដែកស៊ីនងប៉ុណ្ណាបាទសាច់ដែកនេះឲ្យសនុំក្លៀងតែម្ដងជំនឹងឡានជាងដែរបាទលក់ជូនក្នុងពុំក្នុងកម្លាំងទូទៅថ្លៃបាទចឹងដែរអរគុណច្រើនពុនយើងតអគ្នាតាមដានទស្សនាវីដេអូរបស់ខ្ញុំ